សម្រាប់បងប្អូនដែលជាម្ចាស់អាជីវកម្មដែលគាត់ចង់តម្លើងជាមួយនឹងឈុតម៉ាស៊ីន POS ប៉ុន្តែគាត់អត់ចង់ចំណាយច្រើនបងប្អូនទាំងគ្នាបែបបារម្ភឯងងាកមកប្រើប្រាស់ជាមួយនឹងម៉ាស៊ីន POS ថ្មីខ្នាតទូចរបស់ក្រុមហ៊ុន TSD ឃើញទូចប៉ុនទូរស័ព្ទដៃមែនណាបងបងប៉ុន្តែមាន3មុខងារធំៗនៅក្នុងនឹងហ្មងអាចដើរតួជា printer ចេញវិក្កយបត្រជូនភ្ញៀវបងក៏បានជា barcode scanner scan អីវ៉ាន់បងក៏បានរាប់ stock ក៏បានជាម៉ាស៊ីន POS ដែលអាចឲ្យបងប្អូនទាំងគ្នាធ្វើប្រតិបត្តិការការលក់បានយ៉ាងម៉ាអែមបើនិយាយពីតម្លៃវិញគឺសមរម្យសមរម្យមែនតើបងប្អូនទាំងគ្នាបើសិនជាយើង compare ជាមួយនឹងការតម្លើងជាមួយនឹងឈុតម៉ាស៊ីនធំធំណាអ្វីដែលសំខាន់គឺបងប្អូនទាំងគ្នាអាចមើលអំពីរបាយការណ៍ចំណូលចំណាយ stock in stock out ខែនឹងចំណេញឬក៏ខាតបានយ៉ាងស្រួលមែនតើអ្វីដែលសំខាន់គឺយើងមានមុខងារច្រើនច្រើនមែនតើដែលបងប្អូនទាំងគ្នាអាចប្រើប្រាស់ទៅគឺវាមានភាពងាយស្រួលសម្រួលទៅដល់អាជីវកម្មបងប្អូនទាំងគ្នាហើយម៉ាស៊ីននេះគឺចំណេញមែនតើមិនថាអាជីវកម្មបងបែបណាគឺអាចប្រើបានទាំងអស់ខ្ញុំលើកឧទាហរណ៍មួយស្រួលស្ដាប់ជាពិសេសបងប្អូនទាំងគ្នាបែបភោជនីយដ្ឋានគាត់អាចឲ្យបុគ្គលិករបស់គាត់មានម៉ាស៊ីននេះមួយដើរ scan ឬក៏ make order តាមតុភ្ញៀវបងប្អូនទាំងគ្នាគឺវាងាយស្រួលនិងរហ័សមែនតើលើកយកមួយទៀតអាជីវកម្មបែបចាប់រួយអីវ៉ាន់ច្រើនមែនតើបងប្អូនទាំងគ្នាមានប្រភេទនេះមួយ scan អីវ៉ាន់ចេញអីវ៉ាន់ចូលគឺបងអាច control បានទាំងអស់អ្វីដែលសំខាន់គឺការលក់ចេញទិញចូលបងប្អូនទាំងគ្នាមកជាមួយនឹងភាពច្បាស់លាស់របាយការណ៍ច្បាស់លាស់បងប្អូនទាំងគ្នាអាចមើលជាអាទិត្យជាខែជាឆ្នាំបានយ៉ាងច្បាស់លាស់មែនតើអញ្ចឹងកុំចាំទៀតបងប្អូនទាំងគ្នាដែលជាម្ចាស់អាជីវកម្មគួរតែប្រើប្រាស់ជាមួយនឹងប្រព័ន្ធគ្រប់គ្រងអាជីវកម្មនិងឈប់ម៉ាស៊ីនគិតលុយរបស់ក្រុមហ៊ុន TSD ព្រោះដោយសារតែប្រព័ន្ធគ្រប់គ្រងអាជីវកម្មល្អក៏ធ្វើឲ្យអាជីវកម្មរបស់យើងដើរលឿនដែរបើបងប្អូនទាំងគ្នាមានចម្ងល់ឬក៏ចង់សាកសួរអំពីក្រុមការងារជំនាញអាចទាក់ទងមកកាន់លេខទូរស័ព្ទឬក៏ Facebook Page របស់ពួកយើងឬក៏បងប្អូនទាំងគ្នាអាចអញ្ជើញមកកាន់ក្រុមហ៊ុន TSD ផ្ទាល់ដើម្បីជួបជាមួយនឹងក្រុមការងារជំនាញតែជាមួយនឹងឈប់ម៉ាស៊ីនមិនថាម៉ាស៊ីនទូចម៉ាស៊ីនធំគឺយើងមានទាំងអស់ទៅតាមអាជីវកម្មរបស់បងប្អូនទាំងគ្នា។